បើក្នុង30ឆ្នាំនេះក្នុងការវិវត្តមិនតែហេដ្ឋារចនាសម្ព័ន្ធទេបាទបើយើងនិយាយពីហេដ្ឋារចនាសម្ព័ន្ធគឺដើម្បីបម្រើនៅយុទ្ធសាស្ត្ររយៈពេលវែងរបស់យើងគឺភាពម្ចាស់ការរបស់យើងដែលបច្ចុប្បន្នទំនិញតែជាង 10% ដោយប្រមាណ 12% ទេដែលអាចមកត្រង់ក្រៅពីនឹងយើងត្រូវចូលទៅពឹងនៅ transit នៅសិង្ហបុរីឬមួយក៏នៅប្រទេសផ្សេងដោយសារក៏ជំរឿទឹករបស់យើងវារាក់បាទឥឡូវជំហានទី1នេះយើងឈានទៅដល់ 14.5 ម៉ែត្រជំហានទី2 16 ម៉ែត្រជាងហើយជំហានទី3 17 ម៉ែត្រកន្លះដែលអាចឲ្យនាវាពីពិភពលោកដោយរបាយការណ៍ឯកឧត្តមពេញពនាបានលើកអញ្ចឹងគឺការធានានៅភាពម្ចាស់ការនេះគឺអាចធ្វើបានដោយសារការមានការជួយពីជប៉ុនមិនជួយតែត្រឹមថវិកាក្នុងនាមជាឥណទានអនុគ្រោះ concessional loan នោះទេប៉ុន្តែក៏ជួយនៅក្នុងបច្ចេកទេសក្នុងការសាកសង់និងការគ្រប់គ្រងនេះគឺជាការគិតគូររយៈពេលវែងព្រោះបើសិនជាសង់តែសំណង់មិនជួយគិតគូរច្បាស់លាស់ជាងការសង់ហើយអត់កើតបាទសង់តែផែតែកប៉ាល់ចូលមិនរួចសង់តែផែតែគ្មានវិធីសាស្ត្រគ្រប់គ្រងឲ្យទៅជាផែទំនើបគ្រប់គ្រងតាមបច្ចេកទេសអញ្ចឹងគឺការគិតគូររយៈពេលវែងក្នុងនាមជាយុទ្ធសាស្ត្រដៃគូនេះគឺល្អហើយមិននិយាយជាមួយគាត់ថាឥឡូវយើងធ្វើកិច្ចការពីរជាមួយគ្នាជាមួយជប៉ុនពាក់ព័ន្ធជាមួយនឹងផែបសិអនុនិង logistics ឥឡូវយើងធ្វើដើរហើយផែនការវែងយើងមានហើយទៅលើការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងកំពង់ផែតែនៅដៃម្ខាងទៀតគឺ logistics បាទយើងមានដីនៅកន្លែងនេះមានមួយចំនួនមានដំណើរការទៅមុខប៉ុន្តែនៅសក្តានុពលធំណាស់ដែលត្រូវធ្វើម៉េចពង្រីក logistics ជាយុទ្ធសាស្ត្រនេះបន្ថែមទៀតភ្ជាប់ជាមួយនឹងកំពង់ផែបាទព្រោះនេះគឺជាអនាគតរបស់ខេត្តព្រះសីហនុហើយទេសចរក៏ជាសក្តានុពលមួយប៉ុន្តែខ្ញុំគិតថាសម្រាប់ខ្ញុំដែលមានចីរភាពធំដែលមានសក្តានុពលធំសម្រាប់ខេត្តព្រះសីហនុគឺផែភស្តុភារកម្មនិងឧស្សាហកម្មដែលយើងត្រូវជំរុញបន្តហើយការកសាងផែនៅទីនេះគឺក្នុងទិសដៅទាំងឯងបាទហើយយើងមិនត្រឹមតែដាក់ទិសដៅចក្ខុវិស័យទេហើយខ្ញុំជឿថានៅពេលដែលសម្ដេចព្រះបរមរាជកោដ្ឋសម្ដេចតាបានជំរើសយកទីតាំងកន្លែងនេះបូកជាមួយពីឆ្នាំ60ជាងនោះក៏ប្រហែលជាមើលឃើញសក្តានុពលដល់ទីនេះដែរទឹកជ្រៅមានច្រើនកន្លែងហេតុអីក៏យកទឹកជ្រៅកន្លែងនេះបាទទឹកជ្រៅមានតានៅកពតនៅកោះកុងនៅអីតំបន់មានច្រើនហេតុអីក៏ជ្រើសនៅកន្លែងនេះពេលនោះគឺមានបារាំងមានអីជួយមានបាទដូចមានជប៉ុនពីដើមក៏មានការគិតគូរនៅកន្លែងនេះតាំងពីយើងប្រែប្រួលពីជំនាន់មុនសង្គ្រាមចូលសង្គ្រាមក្រោយមកសង្គ្រាមលោកសង្គ្រាមអីក៏កន្លែងនេះនៅជាកន្លែងយុទ្ធសាស្ត្រមួយអញ្ចឹងប្រែคล้ายទីតាំងយុទ្ធសាស្ត្រហើយចាប់យកសក្តានុពលធំសម្រាប់ប្រទេសជាតិរបស់យើងគឺជាអ្វីដែលរាជរដ្ឋាភិបាលតាំងពីឆ្នាំ96 30ឆ្នាំនេះបានធ្វើនៅប្រែคล้ายហើយរាជរដ្ឋាភិបាលអាណត្តិនេះនិងអាណត្តិក្រោយក៏នៅតែបន្តព្រោះយើងមានផែនការរហូតដល់2050ក្នុងការអភិវឌ្ឍទីនេះប៉ុន្តែអភិវឌ្ឍ2050ដើម្បីបំរើរាប់សតវត្សនៃការអភិវឌ្ឍប្រទេសជាតិជាពិសេសផ្នែកខាងដឹកជញ្ជូននិងភស្តុភារកម្មនៅកម្ពុជាតែម្ដងនេះគឺជាចក្ខុវិស័យ